បាទមានការផ្លាស់ប្ដូរសមាជិកភាពហើយបាទសិនសវណ្ណមករាបាទដូចជាលេងណូរ៉ាបាទត្រៀមប្ដូរបាទទាំងម្ចាស់ផ្ទះទាំងភ្ញៀវបាទគ្រាន់តែថាភ្ញៀវអង្គរ Tiger មានឱកាសសុទ្ធបាទចំគោលដៅច្រើនបាទជាពិសេសការទាត់ប៉ះជាមួយនឹងបាទីការប្រវត្តិនៃការបាទដឹកនាំប្រកួតដំបងបាទរបស់គ្រូបង្វឹកថ្មីបាទបដោះអាសន្នឬក៏គ្រូបង្វឹកបាទគេថាផ្លូវការរបស់វិសាខានៅក្នុងការបាទផ្លាស់ប្ដូរគ្រូមែនតើបាទតការ៉ាម៉ាស៊ូទីឌីកាត់មកក្នុងឱកាសអូយបាទកាពីតែក៏លើបាល់ទូកាបញ្ជូនបាល់មិនផុតពីខ្សែបំរើបាទអាលីសឺណូរ៉ាបាទកាត់មកល្អមែនតើរុញឡើងមួយជើងមកខាងលើពីគេហៅថាអាចគ្រប់គ្រងស្ថានភាពបាននៅឡើយទេសូម្បីតែការសុទ្ធបាទឲ្យចំគោលដែរក៏មិនទាន់មានដែរបាទគឺអង្គរ Tiger បាទគេថាចាប់បាទបិទចិត្តតែម្ដងបាទ Breno Ketano បាទផ្្លាត់ស្នៀតឃ្លៀកបាល់ចេញពីចឹងក៏បញ្ជូនបន្តទៅណូរ៉ាណូរ៉ាគីសមួយសិនណូរ៉ាណូរ៉ាណូរ៉ាឲ្យខ្នងជើងបន្តិចមួយប៉ះត្រង់នេះលេងខ្លីៗបានយ៉ាងល្អអូហូទម្លាក់បន្តិចវិញចូលជើងរបស់តាគូតូលេងណូរ៉ាឆ្កឹះបន្តែត្រង់នេះមិនរបូតការគ្រប់គ្រងទេតែមានការដណ្ដើមខ្ទាតមកហើយដល់ជើងរបស់ណូរ៉ាណូរ៉ាបាទស្រាលស្រាល Benson ទម្លាក់ល្អបញ្ជូនចាប់របស់ហ៊ុលគឹមហ៊ុយហើយក៏គប់លឿនលឿនពេលវេលានៅសេសសល់មិនច្រើននោះទេព្យាយាមលេងឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបានបាទប៉ុនប៉ងបញ្ចប់ទីឲ្យបានច្រើនបំផុតតាមតែអាចធ្វើទៅបានដូចគ្នាលឹមពិសុទ្ធទើបតែផ្លាស់ប្ដូរចូលលំបាញ់មិញគៀសមួយលឹមពិសុទ្ធកាត់កោងទៅហើយត្រង់នេះតែត្រូវតែត្រឡប់មកវិញដោយ Freitas លេងណូរ៉ាដាក់ដងខ្លួនតែជំហរនេះ offside ទៅហើយបញ្ជូនឲ្យ Jago Jago ជាប់បន្តរុញបន្តិចបានយ៉ាងល្អលេងណូរ៉ាណូរ៉ាណូរ៉ាបញ្ជូនចូលកណ្ដាលអេតជេអេតជេឲ្យគូលីបាលីជាថ្មីបាទរុញទៅរុញមកត្រង់នេះទៅខ្លួនឯងតែម្ដងបាទមិនរបូតការគ្រប់គ្រងទេ goal kick ហើយក៏លឺសំឡេងកញ្ចាយបញ្ចប់ការប្រកួតជា